សួស្តីបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មានពី Channel បបញ្ញូបានមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃផ្អែមល្ហែមស្វាមីនិងនាងអប់សុគន្ធកញ្ញាលេងហ្គេមជាមួយភរិយាបាត់ភ្នែកសឹងចិត្តតែនៅតែទាយដឹងគ្រប់យ៉ាងពីស្វាមីដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវទាក់ទងនឹងនាងអប់សុគន្ធកញ្ញាត្រូវបានស្វាមីសប្រាយជាពិសេសកដោបាត់ចិត្ត ក៏ដូចជាបាត់ភ្នែកនៃអប់សុគន្ធកញ្ញាចិត្តប៉ុន្តែនៃអប់សុគន្ធកញ្ញាក៏នៅតែទាយដឹងពីទឹកចិត្តនិងទំហំបៃដងដែលស្វាមីបានសប្រាយខ្លួនដែរសូមប្រិយមិត្តជួយចុច ចាប់ព្រមទាំងទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់មហាជននិងបណ្ដាញអ្នកគាំទ្ររបស់ខ្លួនកាលនោះគេចាំបានថាតារាចម្រៀងស្រីខាងលើនេះបានចូលរោងការតាមប្រពៃណីខ្មែរជាមួយនឹងបុរស អ្នកទាំងពីរទទួលបានកាដូចំណងដៃកូនប្រុសដំបងមួយរូបដែលមានចាមុខមួតនិងរូបសង្ហាគួរឲ្យខ្នាញ់ដែលមានឈ្មោះថាអឹងបញ្ញបុត្រហៅថាឆាលីដែលពេលនេះកូនប្រុសរបស់នាងអប់សុគន្ធកញ្ញាកំពុងតែលូតលាស់ធំធាត់រូបរាងត្រឡុកត្រឡុនហើយថែមទាំងមានមុខមួតកាន់តែស្អាតនិងគួរឲ្យខ្មាញ់ខ្លាំងណាស់ជាស្ដាយនាពេលថ្មីថ្មីនេះស្វាមីរបស់តារាចម្រៀងរូបនេះបានធ្វើវីដេអូលីងហ្គេមជាមួយភរិយា ខណៈដែលបាត់ភ្នែកចិត្តឈឹងហើយក៏នៅចាក៏មិនក៏ពិតមែនតែគ្រាន់តែហាត់ក្លិនស្ទាបសោះក៏អាចស្គាល់ច្បាស់ថារបស់នោះជារបស់អ្វីប្រេនអ្វីទិញនៅឯណាហើយមានពណ៌អ្វីហាក់ដឹងច្បាស់ពីស្វាមីខ្លាំងសូម្បីតែមួយរឿងក៏មិនរំលងដែរជឿជាក់ថាចំណុចមួយនេះមានតារាស្រីល្បីៗស្រុកខ្មែរតែគ្នាណាដែលអាចធ្វើបាន នឹងមានចាការនឹករងចាំជារឿងគ្រួសារក៏ដឹងគ្រប់ចន្លោះតែម្ដងនាងអប់សុគន្ធកញ្ញាមានចំណុចពិសេសទាំងនេះទើបធ្វើឲ្យលោកអឹងឆូលីស្រឡាញ់នាងអប់សុគន្ធកញ្ញាខ្លាំងណាស់ព្រោះនាងអប់សុគន្ធកញ្ញាពោពេញទៅដោយសមត្ថភាពនិងភាពជឿជាក់លើខ្លួនឯងចាអត្ថបទព័ត៌មានតេតតឹងទៅនឹងរឿងរ៉ាវរបស់នាងអប់សុគន្ធកញ្ញាត្រូវបានស្វាមីសប្រាយប៉ុន្តែមិនអាចលះបង់ចិត្តទេ ព្រោះនាងអប់សុគន្ធកញ្ញាធ្វើការទស្សន៍ទាយដឹងទាំងអស់ទោះបីបិទភ្នែកចិត្តក៏ដោយគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមពី Channel Papa New ទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like Channel នាងខ្ញុំសូមអរគុណនិងសូមគោរពលា